ជជែកតាក់ទងនឹងថាតើពលរដ្ឋខាតឬចំណេញពីនយោបាយដែលមេដឹកនាំចាប់ប្រមូលឧក្រិដ្ឋជនទៅនៅជុំវិញខ្លួនហើយតើនយោបាយដែលជិះនៅលើខ្លងខ្លានេះចាបានចំណេញអ្វីខ្លះដល់ពលរដ្ឋនៅក្នុងពេលបច្ចុប្បន្ននេះចាភ្នាក់របស់យើងនៅយុគនេះចាមាន2រូបចាគឺមានលោកបណ្ឌិតមាសនេះដែលលោកជាអ្នកសិក្សាការអភិវឌ្ឍនិងជាអ្នកវិភាគនយោបាយនិងមួយរូបទៀតចាគឺលោក Alejandro González Davidson ដែលយើងហៅថា Alex ចាដែលលោកជាស្ថាបនិកចលនាមេដាធម្មជាតិចាអ្នកខ្ញុំបានដឹងថាអ្នកទាំងពីរបានចូលមកក្នុងកម្មវិធីហើយចាសសូមជម្រាបសួរអ្នកទាំងពីរពីចម្ងាយចាចាជម្រាបសួរអាឡិចចាបានលឺពីខាងនេះខ្ញុំទេចាបាទបាទជម្រាបសួរបាទសុខសប្បាយទេចាលោកពូមាននេះលឺពីខាងនេះខ្ញុំទេចាបាទលឺច្បាស់បាទអីបាទអរគុណចាចាលោកនាងកញ្ញាជាទីមេត្រីចាក្រុមអក្រិតជនធំធំដែលមានដូចជាអ្នកដែលជាអ្នករំលោភសិទ្ធិមនុស្សអ្នកដែលជួញដូរមនុស្សអ្នកដែលលាងលុយកខ្វក់អ្នកបំផ្លាញធនធានធម្មជាតិនិងអ្នកដែលពាក់ព័ន្ធជាជនដៃដល់ដែលនៅក្នុងអំពើឃាតកម្មទៀតនោះគឺមានចំនួនកាន់តែច្រើនឡើងច្រើនឡើងដែលចូលទៅគៀកគៀកនិងក្បែរក្បែរឃ្លៀករបស់មេដឹកនាំកម្ពុជាគឺឪពុកនិងកូននាយករដ្ឋមន្ត្រីគឺលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតចានៅក្នុងនោះគឺក្រៅពីក្រុមឧត្តមសេនីយ៍បាត់ដៃកខ្វក់ចាគឺអាចថាមានចំនួនជាង10រូបដែលនៅក្នុងបញ្ជីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីឆ្នាំ2017នោះបានបង្ហាញថាមាន12រូបហើយឧត្តមសេនីយ៍បាត់ដៃកខ្វក់ទាំងនេះចាកំពុងតែនៅគៀកក្នុងជួររដ្ឋាភិបាលនៅឡើយមិនទាន់ទៅណាឆ្ងាយទេគឺនៅជុំវិញខ្លួនលោកហ៊ុនម៉ាណែតហើយបន្ថែមពីលើនឹងហ្នឹងគឺក៏មានក្រុមអ្នកដែលទទួលរងទណ្ឌកម្មពីសហរដ្ឋអាមេរិកផងយ៉ាក្នុងនោះយើងដឹងថាមានបុគ្គលមិនតិចជាង5នាក់ទេដែលរងទណ្ឌកម្មហើយគឺជាអ្នកដែលរំលោភសិទ្ធិមនុស្សគឺជាអ្នកដែលដៃដល់នៅក្នុងអំពើហឹង្សានានាហើយតាក់ទងទៅនឹងករណីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរឬក៏ធ្វើឲ្យដំណើរការប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយអីជាដើមនេះចា៎ហើយមកដល់ពេលនេះចា៎មកដល់ពេលនេះហ្នឹងនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីចាលោកហ៊ុនសែននៅពេលដែលលោកបានទទួលតំណែងជាប្រធានព្រឹទ្ធសភាទើបតែក្តៅក្តៅនឹងគាត់ក៏បានបញ្ចូលទីប្រឹក្សាមួយចំនួនទៀតហើយក្នុងនោះមានដែលគេដឹងថាគឺជាអ្នកដែលជាប់ពាក់ព័ន្ធនឹងអំពើជួញដូរមនុស្សបនលបែងខុសច្បាប់ឆ្លងដែនចាគឺលោកជិនស៊ីហើយបន្ទាប់មកទៀតក៏មានទីប្រឹក្សាមួយទៀតនឹងគឺលោកស្រីជារដ្ឋាចាដែលជាអតីតអគ្គសេនាធិការរងនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលធ្លាប់ជាប់ពាក់ព័ន្ធនឹងករណីចាក់ទឹកអាស៊ីតទៅលើអ្នកតារាខារ៉ាអូខេតារាបង្ហាញម៉ូដមួយរូបផងហ្នឹងហើយចុងក្រោយនេះគឺឈ្មោះឈើល្បីឈ្មោះខាងបំផ្លាញទុនធានធម្មជាតិហើយជាប់នៅក្នុងបញ្ជីទណ្ឌកម្មរបស់សហរដ្ឋអាមេរិកចាំមិនឲ្យចូលទឹកដីសហរដ្ឋអាមេរិកនៅបង្កកទ្រព្យសម្បត្តិផងនោះគឺទ្រីភិបចាស់ឈ្មោះឈើទ្រីភិបនិយាយឲ្យខ្លីទៅចាស់មកដល់ពេលនេះហ្នឹងគឺបើយើងងាកទៅណាក៏នៅជុំវិញខ្លួនមេដឹកនាំហ្នឹងគឺសឹកតែជាអ ுக ្រិតជនហើយពីពេលមុនយើងដឹងថាមានអ ுக ្រិតជននៅជុំវិញខ្លួនមេដឹកនាំនេះគឺមានតែជាអ្នកដែលនៅក្នុងប្រទេសជាពលរដ្ឋខ្មែរប៉ុន្តែពេលនេះគឺឈានមួយជំហានទៀតគឺអ ுக ្រិតជនដែលជាជនជាតិចិនដែលអាចចាត់ទុកថាមានបណ្ដាញនៅពាសពេញពិភពលោកផងនៅក្នុងសំណាញ់នៃក្រុមអ្នកជួញដូរមនុស្សឆ្លងដែនហើយមកដល់ពេលនេះមកតាមដែលយើងគិតទៅអាចនឹងមានអ ுக ្រិតជនជាច្រើនទៀតក៏កំពុងតែតម្រង់ជួរគ្នាដើម្បីចូលមកគៀកមេដឹកនាំខ្មែរដែរហើយអាចមកធ្វើជាទីប្រឹក្សាជាជំនួយការឬក៏ជាអ្នកជំនួយអីធំដុំនៅក្នុងជួរជាអ្នកឧកញ៉ាលោកឧកញ៉ាលោកអ្នកឧកញ៉ាអីនៅក្នុងសង្គមខ្មែរនៅផងចា៎រឿងនេះថាតើយ៉ាងម៉េចខ្លះអាចនឹងមានផលវិបាកទៅដល់សង្គមខ្មែរនៅយ៉ាងណាហើយធ្វើឲ្យមានផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនៅក្នុងសង្គមនេះយ៉ាងណាចា៎យើងនឹងជជែកគ្នាបន្តទៅទៀតនេះចា៎នេះខ្ញុំសូមចាប់ផ្ដើមពី Alex ចា៎ Alex Alex នៅពេលដែលយើងជជែកគ្នានៅមុនពេលកម្មវិធីផ្សាយនេះគឺ Alex បានលើកឡើងថារឿងរ៉ាវអស់នេះការប្រមូលអក្រិតជនមនុស្សក្បែរខ្លួនមេដឹកនាំនេះអាចចាត់ទុកថាគឺជានយោបាយជិះលើខ្នងខ្លាហើយពិបាកនឹងចុះពីលើខ្នងខ្លាទៅទៀតតើហេតុអ្វីបានជា Alex ចាត់ទុកថារឿងនេះគឺជានយោបាយជិះលើខ្នងខ្លាចា៎បាទតាមប៉ុណ្ណឹងសុភាសិតភាសាខ្មែរហ្នឹងគឺយើងគ្រប់គ្នាដឹងហើយ
ហើយបើសិនជាយើងយកសភាសិទ្ធិហ្នឹងមកវិភាគនៅក្នុងស្ថានភាពនយោបាយនៅខ្មែរហ្នឹងយើងឃើញថាតែប្រជាជនគេជិះលើក្នុងអង្គការយូរហើយតាំងពីឆ្នាំ93 94ហ្នឹងតាំងពីរដ្ឋាភិបាលវៀតណាមទាហានវៀតណាមដកខ្លួនចេញពីកម្ពុជាយើងឃើញថាតំណែងតំណងរវាងរដ្ឋអំណាចនិងក្រុមជើងកាងនៅកម្ពុជាកាន់តែឬក៏អ្នកខ្លះគេថាអូក្រិតជនកាន់តែចិត្តទៅចិត្តទៅកាន់តែចិត្តស្និទ្ធនឹងគ្នាហើយនៅក្នុងរឿងនេះគឺខ្លាគឺប្រៀបទៅនឹងអ្នករ៉ូស៊ីខុសច្បាប់អ្នកខ្លះគេហៅថាជើងកាងអ្នកខ្លះថាម៉ាហ្វៀាអ្នកខ្លះគេថាបងធំឬក៏យើងប្រាភិបច្ចេកទេសគេហៅថាអូក្រិតជនអញ្ចឹងដល់ពេលដែលគណៈប្រជាជនជិះលើក្នុងខ្លាឬក៏មានតំណែងតំណងចិត្តស្និទ្ធបំផុតជាមួយនឹងអូក្រិតជនជាមួយនឹងក្រុមជើងកាងហ្នឹងបបាក់នឹងដកខ្លួនណាបបាក់នឹងដកខ្លួនមែនតើបាទឧទាហរណ៍ថាថ្ងៃណាមួយលោកហ៊ុនម៉ាណែតគាត់ត្រូវសម្អាតបញ្ហានៅក្នុងសង្គមមួយចំនួនឧទាហរណ៍ថាគាត់ចង់បង្ក្រាបបទល្មើសព្រៃឈើឧទាហរណ៍ណាបាទគាត់បបាក់បង្ក្រាបពីព្រោះអីញ៉ាថាប្រព្រឹត្តបទល្មើសព្រៃឈើហ្នឹងគឺយើងដឹងហើយថាសត្វអ្នកដែលក្បែរគាត់ហ្នឹងសត្វអ្នកដែលចិត្តស្និទ្ធបំផុតឯណាគាត់សាច់ញាតិរបស់គាត់ផងដែរហើយសត្វអ្នកដែលគ្រប់ឧបត្ថម្ភដល់គណៈប្រជាជនផងហ្នឹងអបតំដល់បកគលដែលជាសមាជិកនៃគណៈប្រជាជនអញ្ចឹងមិនខ្ញុំតែងតែនិយាយថាយើងរដ្ឋអំណាចមានតំណែងចិត្តស្និទ្ធជាមួយនឹងអ្នករុស៊ីខុសច្បាប់ទោះឲ្យគេមានលុយមានអំណាចច្រើនប៉ុន្តែថ្ងៃណាមួយរដ្ឋាភិបាលបច្ចុប្បន្នឬក៏រដ្ឋាភិបាលអនាគតឧទាហរណ៍ថាមានគណៈផ្សេងឈ្នះឆ្នោតហើយគណៈហ្នឹងគឺចង់បង្រឹងនីតិរដ្ឋបាទចង់បង្ក្រាបទៅលើបទល្មើសព្រៃឈើឬក៏ចង់បង្ក្រាបទៅលើបទល្មើសជនដុំមនុស្សឬក៏ចង់ដោះស្រាយបញ្ហាក្នុងសង្គមជាពិសេសបញ្ហាអំពើពុករលួយគេបបាក់ដោយសារឯកសារខ្លាហ្នឹងក្រមរកតជនហ្នឹងគឺបានទួលសកម្មភាពមួយសេរីរយៈពេល30ជាងឆ្នាំអញ្ចឹងយើងប្រទេសកម្ពុជាអនាគតហ្នឹងអាចនឹងមានបញ្ហាធ្ងន់ធ្ងរនៅពេលដែលរដ្ឋអំណាចចាប់ដើមព្យាយាមកែប្រព័ន្ធដើម្បីទៅមិនឲ្យឧទាហរណ៍ថាប្រមូលពន្ធបានច្រើនជាងមុនដើម្បីការពារប្រជាជនអសេសល់ដើម្បីបន្ថយឬក៏គេថាបង្ក្រាបទៅលើអំពើពុករលួយជាដើមហើយក៏យើងមានឧទាហរណ៍ជាច្រើនតែយើងអាចឃើញចាស់ស្ដែងប្រទេសអ៊ីតាលី30ឆ្នាំមុននៅពេលដែលរដ្ឋអំណាចចង់សម្អាតទៅលើប្រព័ន្ធអូក្រិតជននៅភាគខាងត្បូងនៃប្រទេសអ៊ីតាលីគឺពួកជើងកាំងហ្នឹងគឺវាយបកទៅវិញកាចាប់បានសម្លាប់ចៅក្រមចាប់បានសម្លាប់ពរិញ្ញាចាប់បានសម្លាប់ប៉ូលីសផងដែលស្អីដែលស្អីក្រុមជើងកាំងមុននឹងរដ្ឋអំណាចចាប់បានបង្ក្រាបទៅលើពួកគេគេរោស៊ីមកសេរីដែលស្អីគេសោកប៉ាន់ដល់អ្នកនយោបាយហើយគេឧទាហរណ៍មួយទៀតចាស់ស្ដែងយើងឃើញថានៅមិចស៊ីកូនៅមិចស៊ីកូនហ្នឹងរដ្ឋអំណាចជាពីថ្នាក់ជាតិហ្នឹងគឺព្យាយាមបង្ក្រាបទៅលើឧក្រិដ្ឋជននៅតាមខេត្តតាមរដ្ឋនានាអញ្ចឹងគឺវាសិនតែមានស្ថានភាពដោយសង្គ្រាមស៊ីវិលអញ្ចឹងអញ្ចឹងនៅកម្ពុជារងាយយើងមិនឃើញថាមាននរណាគ្មាននរណាម្នាក់ទៅរស់រឿងជាមួយនឹងអង្គភាព ACU គ្មានចៅក្រមពរិញ្ញាដែលត្រូវបានគេធ្វើបាបអញ្ចឹងទៅដោយសារអីដោយសារគឺប្រព័ន្ធតែមួយឯងរស់ស៊ីជាមួយគ្នាបាទរដ្ឋអំណាចរស់ស៊ីជាមួយប្រព័ន្ធជើងកាងប៉ុន្តែថ្ងៃណាមួយតែថារដ្ឋអំណាចឬក៏នាយករដ្ឋមន្ត្រីឈប់ជិះលើខ្នងខ្លាគឺប្រកាសថានឹងមានបញ្ហាអានឹងអ្វីដែលជាក្តីកង្វល់ក្តីកង្វល់របស់ខ្ញុំបាទអ្វីគឺថាតើមេដឹកនាំបច្ចុប្បន្នជាឪពុកនគរនាយករដ្ឋមន្ត្រីនឹងអាចនឹងមានគំនិតមានឆន្ទៈចង់ចុះពីលើខ្នងខ្លានឹងទេឬក៏បាននៅលើខ្នងខ្លាហើយបញ្ជាខ្លាប្រើខ្លាបានស្រេចចិត្តទៅខំអ្នកណាក៏បានស៊ីអ្នកណាក៏បានធ្វើបែបណាក៏បានហើយអ្នកដែលបានផលចំណេញនឹងជាគាត់សោះនឹងតើគាត់អាចនឹងចង់ចុះពីលើខ្នងខ្លានឹងទេខ្ញុំថាក្នុងពេលបច្ចុប្បន្ននេះមានរឿងខ្លះដែលសម័យតបប្រជាជនក៏អត់ចំណេញទេឧទាហរណ៍ថាអំពើពុករលួយតូចតាចមួយចំនួនខ្ញុំមិននិយាយអាធំធំណាខ្ញុំនិយាយអាតូតាតអីហ្នឹងគឺខ្ញុំថាបពាជាជនឋានៈកម្ពុជាហ្នឹងគឺអត់មានអីចំណេញទេហើយរឿងមួយចំនួនទៀតគេចង់ទប់ស្កាត់គេចង់បង្ក្រាបប៉ុន្តែវាតរួចតរួចដោយសារអីដោយសារយើងត្រូវតែទទួលស្គាល់ថាអង្គការជនឬក៏ក្រុមរុស្ស៊ីទុច្ចរិតបាទគឺយើងអាចប្រៀបធៀបជាមួយនឹងសសរគ្រឹះនៃអំណាចនយោបាយនិងសសរគ្រឹះនៃអំណាចសេដ្ឋកិច្ចរបស់គណៈបពាជាជនជាពិសេសទៅលើបុគ្គលដែលដឹកនាំគណៈបពាជាជនអញ្ចឹងបើសិនជាគេបង្ក្រាបទៅលើសសរគ្រឹះ
ឥឡូវឬក៏អាចថាបើសិនជាគេចាប់បានបង្កើតទៅលើអ្នករ៉ូស៊ីខុសច្បាប់ហ្នឹងមិនមែនថាតូចតូចអាធំធំហ្នឹងវាប្រៀបទៅនឹងយើងកំទេចចសរគ្រឹះនៃផ្ទះខ្លួនឯងអញ្ចឹងផ្ទះរបស់យើងគឺអលុំអញ្ចឹងទោះបីជាហ៊ុនម៉ាណៃចង់ដោះស្រាយបញ្ហាក្នុងសង្គមក៏ដោយក៏គាត់មិនទៅរួចទេទៅរួចដោយសារអីដោយសារទៅខ្ញុំនិយាយថាបាញ់មិញហ្នឹងគឺសសរគ្រឹះមានន័យថាគេកំពុងតែប្រកបគុំតម្រូវការរបស់បុគ្គលផងនិងរបស់បកប្រជាជនហើយម្យ៉ាងទៀតក៏យើងត្រូវទទួលស្គាល់ថាសេដ្ឋកិច្ចនៅកម្ពុជាមានសេដ្ឋកិច្ចស្របច្បាប់ហើយមានសេដ្ឋកិច្ចខុសច្បាប់ឧទាហរណ៍ថាកាប់ឈើកាប់ឈើគឺកាប់ខុសច្បាប់មែនវាប៉ះពាល់មែនប៉ុន្តែក៏មានប្រជាជនរស់នៅតាមតំបន់ដាច់ស្រយាលក្តីនៅក្នុងទីក្រុងហ្នឹងគឺរស់ស៊ីដោយសារជួញដូរឈើផងដែរជាពិសេសជួញដូរឈើទៅវៀតណាមអញ្ចឹងបើសិនជាយើងបង្ក្រាបទៅលើអាបត់ល្មើសព្រៃឈើហ្នឹងក៏អាចនឹងប៉ះពាល់ទៅលើវិស័យសេដ្ឋកិច្ចផងដែរអាហ្នឹងគឺមានន័យថាការដឹកនាំសេដ្ឋកិច្ចរបស់គណៈប្រជាជនកន្លងមកហ្នឹងគឺនាំឲ្យមានប្រព័ន្ធរ៉ូស៊ីខុសច្បាប់ទៅជុំគេធំមែនតើរហូតដល់ក្លាយទៅជាវិស័យនៃសេដ្ឋកិច្ចបាទវិស័យនៃសេដ្ឋកិច្ចហ្នឹងមិនទូចទេអញ្ចឹងហ៊ុនម៉ាណែតនិយាយឲ្យខ្លីឆ្លើយសំណួររបស់បងឯងខ្លីហ្នឹងគឺគាត់ទោះជាចង់ធ្វើក៏គាត់ធ្វើអត់កាតទេខ្ញុំជឿថាទាល់តែគណៈបកផ្សេងរដ្ឋាភិបាលផ្សេងធ្វើឬក៏ទាល់តែហ៊ុនម៉ាណែតធានហើយទាល់តែហ៊ុនម៉ាណែតហ្នឹងគឺហ៊ានចាប់ដៃជាមួយនឹងអង្គការសង្គមស៊ីវិលឬក៏ជាមួយនឹងអ្នកជំនាញឯករាជ្យបើសិនជាហ៊ុនម៉ាណែតហ្នឹងឧទាហរណ៍ថាគាត់ចាប់ដៃជាមួយគ្នាគាត់កូនរបស់មាត់ភ័ក្ររបស់ឪពុករបស់គាត់ហ្នឹងឬក៏អ្នកដែលនៅជំនាញខ្លួនគណៈប្រជាជនហ្នឹងចាប់ដៃជាមួយគេដើម្បីគេថាចាត់ការទៅលើខ្លាហ្នឹងគឺទៅរួចទេដោយសារសិតតែគ្នាគាត់ឯងសិតតែអ្នករកស៊ីប៉ុន្តែខ្ញុំនៅពីពេលចុងក្រោយយើងកុំអស់សង្ឃឹមទេដោយសារយើងឃើញប្រទេសជាច្រើននៅប្រទេសនៅអាហ្វ្រិកនៅទ្វីបអាហ្វ្រិកផងនៅអាស៊ីផងនៅអាមេរិកឡាទីនអឺរ៉ុបផងដែលធ្លាប់មានបញ្ហាហ្នឹងហើយទោះបីជាមានឧបសគ្គធំធេងក៏ដោយចុះក៏មានប្រទេសខ្លះគេអាចដោះស្រាយបញ្ហាបានអញ្ចឹងគឺកម្ពុជាក៏អាចទៅបានបើសិនជាមានឆន្ទៈនយោបាយពីអ្នកដែលកាន់អំណាចបាទចាអាឡិចយ៉ាងណាក៏ដោយពាក្យថាមិនអស់សង្ឃឹមនេះចាមានអ្នកស្ដាប់យើងលើកឡើងថាមិនដឹងពេលណាទេគាត់ចេះតែនៅមានសង្ឃឹមអញ្ចឹងទៀតទៅចាសូមងាកមកលោកបណ្ឌិតមាសនេះវិញចាលោកបណ្ឌិតមាសនេះអាឡិចបានលើកឡើងពីផលប៉ះពាល់ខ្លះខ្លះពីការប្រើនយោបាយជិះលើខ្នងខ្លារបស់អ្នកនយោបាយបច្ចុប្បន្នជាពិសេសគឺមេដឹកនាំបច្ចុប្បន្នពុកនឹងកូននយោបាយរំត្រីនេះចាងាកទៅលោកបណ្ឌិតមាសនេះវិញចាលោកបណ្ឌិតមាសនេះមើលឃើញយ៉ាងណាតើប្រជាពលរដ្ឋចំណេញអីខាត់អីពីនយោបាយនេះចាលោកបណ្ឌិតសូមអរគុណហើយសូមជម្រាបសួរអ្នកជំនាញផងបាទបើយើងមើលទៅនៃកម្ពុជាគឺមានសំណាងបន្តិចដែរត្រង់ថាពេលដែលខ្ញុំស្រាវជ្រាវមើលនៅក្នុងចំណោមប្រទេសដែលកំពុងតែមានបញ្ហាតាក់ទិនទៅនឹងការប្រមូលអកតជនមកនៅជុំវិញរដ្ឋាភិបាលហ្នឹងគឺប្រទេសធំធំដែលសំខាន់ដែលជាប់ក្នុងបញ្ជីមាន6ណាហើយសំណាងប្រទេសយើងមិនទាន់មានចូលក្នុងបញ្ជីនឹងឡើយទេបាទក្នុងនោះមានប្រទេសវេនេស៊ុយអេឡាមានរុស្ស៊ីមានចិនមានអ៊ីរ៉ង់មានទូគីហើយនិងកូរ៉េខាងជើងតែទោះបីយ៉ាងណានៅពេលដែលប្រទេសយើងមិនទាន់មានចូលទៅក្នុងបញ្ជីដែលគេកំណត់សម្គាល់ហ្នឹងក៏ប៉ុន្តែយើងឃើញអាចមើលឃើញនៅសញ្ញាខ្លះដែលវាជាសញ្ញានៃជំងឺណាជំងឺនៅពេលណាដែលយើងទទួលនៅអកតជនឲ្យមកចូលរស់ស៊ីឬក៏មានមុខតំណែងសំខាន់អីហ្នឹងគឺនៅស្រុកនៅក្នុងប្រទេសទាំងអស់ហ្នឹងគឺសញ្ញាខ្លះវាមានក្នុងស្រុកយើងរួចហើយបាទបន្តែតើតើសញ្ញារោគសញ្ញាទាំងអស់នេះមានចេតនាដែលលេចថាតើមានចេតនាក្នុងការព្យាបាលដែរឬអត់បើនៅក្នុងនោះសញ្ញាធំបំផុតដែលប្រទេសដែលមានយុទ្ធសាស្ត្រក្នុងការប្រមូលអក្រតិជនឲ្យមកនៅពិសេសគឺការកាប់នៅសរសៃឈាមសេដ្ឋកិច្ចសំខាន់របស់ប្រទេសហ្នឹងគឺទីមួយសំខាន់ហ្នឹងគឺវាមានអាចនឹងមានបញ្ហាអស្ថិរភាពសេដ្ឋកិច្ចបាទបានន័យថាសេដ្ឋកិច្ចហ្នឹងអត់មានគ្រឹះទេបាទលេចដែតហ្នឹងហើយជាងកាលនៅពេលខ្លះគឺវាអាចនឹងប្រែធ្លាក់ចុះទៀតហើយដោយសារអីដោយសារតែយើងដឹងថាប្រទេសនីមួយៗហ្នឹងច្រើនតែយើងដឹងថាអាចរស់ទៅបានដោយសារការប្រមូលពន្ធតាមប៉ុន្តែនៅក្នុង
ប្រទេសដែលមានបញ្ហាដូចជាប្រទេសក្នុងប្រទាំង6ដែលខ្ញុំមើលនោះគឺអ្នកដែលអក្រិតជនពាក់ព័ន្ធនឹងអក្រិតជនទាំងអស់នោះគឺមិនសូវជាអ្នកដែលសកម្មនៅក្នុងការបង់ពន្ធជូនរដ្ឋទេបាទហើយបើមានបង់គឺបង់តាមរយៈការសូកប៉ាន់វិញបាទអានេះជារឿងទី1សំខាន់ហើយទី2វានឹងជំរុញធ្វើឲ្យបាត់បង់ទំនុកចិត្តសម្រាប់អ្នកវិនិយោគទុនទាំងនៅក្នុងស្រុកហើយទាំងនៅក្រៅស្រុកបាទសញ្ញានេះបើនៅស្រុកយើងបានមើលឃើញខ្លះហើយដូចជាទឹកមុនរដ្ឋាភិបាលបានប្រកាសតេតិនទៅនឹងចំនួននៃអ្នកវិនិយោគទុនហើយនឹងទំហំនៃថវិកាដែលបានវិនិយោគនៅក្នុងប្រទេសខ្មែរយើងក្នុងឆ្នាំ2024ប៉ុន្តែនៅក្នុងនោះគឺយើងឃើញថាមានប្រមាណជាជាង 90% គឺមកពីចិនចឹងសំណួរដែលសួរថាហេតុអីក៏ប្រទេសដទៃមិនមានវត្តមានក្នុងការមកវិនិយោគទុននៅក្នុងស្រុកយើងបាទគឺមានភាគរយតិចមែនទែនបាទចានេះវាអាចជាសញ្ញាដែលវាលេចឡើងហើយបាទហើយទី3យើងដឹងហើយថាកាលណាអ្នកអក្រិតជននឹងមកមានមុខមាត់មករកស៊ីធំដុំនៅក្នុងស្រុកយើងគឺក៏ងាយក្នុងការគេបង្កើតនៅអំពើអក្រិតកម្មផ្សេងផ្សេងទៀតនៅក្នុងស្រុកយើងដែរបាទហើយចំណឹងនៅក្នុងស្រុកយើងនេះយើងអត់បាច់តែមើលណាទេយើងចាំយើងគាត់សង្កេតមើលថាតើនៅក្នុងករណីនៃការបាញ់គ្នាឬក៏មានអំពើហិង្សាធំធំនៅក្នុងប្រទេសខ្មែរហ្នឹងគឺយើងឃើញតែច្រើនតែក្រុមដូចជាយើងថាជនជាតិចិនចោះខ្ញុំមិនរើសអើងអីជាមួយនឹងជនជាតិចិនទេក៏ប៉ុន្តែដោយសារតែយើងដឹងថាមានអក្រិតជនចិនដែលល្បីនឹងប្រមាណអ្នកដែលមាននៅក្នុងបញ្ជីខ្មៅរបស់អន្តរជាតិហ្នឹងគឺមានវត្តមាននៅក្នុងប្រទេសកម្ពុជាហើយបានទទួលតំណែងសំខាន់សំខាន់ទៀតនៅក្នុងប្រព័ន្ធរចនាសម្ព័ន្ធនយោបាយរបស់យើងណាបាទហើយតាមនឹងឯងដែលជាយើងឃើញថាជាញឹកញាប់កម្ពុជាគឺឈឺក្បាលតែជាមួយនឹងការដោះស្រាយទៅលើអំពើហិង្សាដែលកើតមានឡើងដោយក្រុមអ្នកដែលគេមករកស៊ីនៅស្រុកយើងហើយគេបង្កើតបញ្ហាឲ្យយើងហើយដែលយើងមានឧទាហរណ៍ជាអាចដូចជាការលាងលុយណាដែលគេចាប់បាននៅសិង្ហបុរីដែលសិតតែកាន់នៅប៉ាសពតកម្ពុជាប៉ាសពតខ្មែរយើងហ្នឹងហើយទី2ទៀតដូចជាយើងដឹងថានៅក្នុងឆ្នាំកន្លងទៅនេះក៏មានខ្សែភាពយន្តចិនមួយដែលបានធ្វើការអធិប្បាយអំពីប្រកកម្មនៃជួញដូរមនុស្សនៅក្នុងប្រទេសកម្ពុជារហូតដល់មានការរីកាថាជនជាតិចិនខ្លះមិនហ៊ានមកស្រុកខ្មែរទេដោយសារខ្លាចភ័យរឿងអស់ហ្នឹងតែហើយរឿងដែលធំបំផុតចុងក្រោយកាលណាតែបញ្ហានឹងបន្តហើយយើងមិនបានដោះស្រាយចង់មិនចង់ក៏វានឹងអាចកើតជាគេហៅថាជា social unrest ជាការរំជើបរំជួលសង្គមមួយដែលអាចនឹងកើតឡើងដែរប្រសិនបើយើងដឹងថាមនុស្សម្នាក់ម្នាក់ពលរដ្ឋក្នុងប្រទេសនីមួយនីមួយមានការអត់ធ្មត់មានកម្រិតអញ្ចឹងនៅពេលដែលការអត់ធ្មត់នឹងឡើងទៅមុខរួចទៀតហើយនោះវានឹងអាចមានកើតឡើងនៅអំពើហិង្សាផ្សេងផ្សេងកើតឡើងដែរបាទហើយនៅក្នុងស្ថានភាពបែបនេះគឺពាក្យថាបដិវត្តពណ៌គឺអត់ទៅណាឆ្ងាយពីសង្គមជាតិនឹងទេបានន័យថារដ្ឋាភិបាលនឹងមានការព្រួយបារម្ភរហូតទាក់ទងនឹងបញ្ហាបដិវត្តពណ៌ហ្នឹងដោយសារអីដោយសារតែកាលណាយើងប្រមូលផ្ដុំអក្រិតជនទាំងអស់នឹងឲ្យមកនៅជុំវិញខ្លួនអញ្ចឹងសញ្ញាទាំង4ហ្នឹងវានឹងកើតក្រន់តែតិចហើយនឹងច្រើនបាទប៉ុន្តែដូចខ្ញុំបានជំរាបជូនអញ្ចឹងថាប្រទេសកម្ពុជាមិនមែនថាយើងមិនទាន់កែខ្លួនបានទេពិសេសយើងដល់ពេលនេះគឺសំណាងដោយសារយើងមិនទាន់មានឈ្មោះទី7ឬក៏មិនមានឈ្មោះចូលក្នុងទី8ក្នុងបញ្ជីដែលខ្ញុំបានលើកឡើងមកអញ្ចឹងក៏ប៉ុន្តែយើងបានចាប់ផ្ដើមមើលឃើញសញ្ញារោគសញ្ញាខ្លះខ្លះតែមកបដាបដាហើយរោគសញ្ញានេះខ្ញុំគិតថាពលរដ្ឋខ្មែរទូទៅក៏បានឃើញផងដែរបាទហើយបាទខ្ញុំមានសិនបាទសូមអរគុណចាលោកមរិតមាសនេះចង់បញ្ជាក់កន្លែងនេះបន្តិចទេដោយសារតែថ្មីថ្មីនេះគឺនៅក្នុងសប្តាហ៍កន្លងទៅនេះចារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចាបានចេញប្រកាសមួយទៅខាងថ្នាក់ក្រោមជាតិថ
ថារាល់គម្រោងទាំងឡាយណាដែលពាក់ព័ន្ធនឹងការអភិវឌ្ឍមួយចំនួននៅក្នុងថ្នាក់មូលដ្ឋានចាប់ពីថ្នាក់ស្រុកចុះទៅក្រោមហ្នឹងគឺអាចនឹងខ្វះថវិកាចាំមិនអាចដំណើរការបានទេដូច្នេះសូមផ្អាកគម្រោងទាំងអស់ហ្នឹងបណ្ដោះអាសន្នសិនតើអានេះអាចជាជ្រុងមួយឬក៏ផលប៉ះពាល់មួយដែលកើតចេញពីរឿងរ៉ាវដែលលោកមនិតមាននេះបានលើកឡើងនឹងដែរទេហើយនេះគឺផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនៅក្នុងសហគមន៍មូលដ្ឋានដែលផ្ទាល់តែម្ដងបាទខ្ញុំមើលខ្ញុំបាននិយាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយដែរខ្ញុំមើលឃើញពីជ្រុងពីរតាក់ទិនទៅនឹងសារាចរហ្នឹងគឺទី1សំខាន់ខ្ញុំគិតថានៅក្នុងប្រទេសណាក៏ដោយកាលណាប្រទេសនេះជួបវិបត្តិសេដ្ឋកិច្ចហើយថវិកាជាតិអត្តខាត់គឺការចេញនៅសារាចរដើម្បីកាត់បន្ថយការចំណាយវាជារឿងធម្មតាក៏ប៉ុន្តែសំខាន់ត្រង់ថាតើសេដ្ឋកិច្ចរបស់យើងបច្ចុប្បន្ននេះវានៅក្នុងកម្រិតប៉ុណ្ណាវាអាចនឹងឆ្លងបន្ទាត់ក្រហមហើយនៅហើយសម្រាប់យើងជាពលរដ្ឋកម្ពុជាយើងអត់ចង់ឃើញរដ្ឋាភិបាលនឹងប្រឈមជាមួយនឹងវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរទេបើកាលណាបើមានវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរគឺវាប៉ះពាល់ទាំងអស់នៅក្នុងប្រទេសទាំងមូលបាទអញ្ចឹងខ្ញុំគិតថាវិធានការនេះវាអាចនឹងមានន័យថារដ្ឋាភិបាលមានការពិបាកនៅក្នុងការរក្សានូវស្ថិរភាពសេដ្ឋកិច្ចបាទហើយយើងដឹងហើយថាការវិនិយោគទុនបើយើងពិនិត្យមើលនៅក្នុងឆ្នាំ2024នេះគឺការវិនិយោគទុននៅក្នុងប្រទេសខ្មែរយើងអ្នកដែលមកថ្មីដូចជាមិនមានឡើងដល់រាប់ពាន់លានដុល្លារដូចពីមុនទៅបាទត្រឹមរាប់រយលានដុល្លារប៉ុណ្្នឹងបាទចា៎អញ្ចឹងអានឹងក៏សញ្ញាដែលខ្ញុំលើកពីសញ្ញាទី1ដែរគណៈនេះគឺបញ្ហាស្ថិរភាពអស្ថិរភាពសេដ្ឋកិច្ចនេះវានឹងអាចកើតមានប្រសិនបើរដ្ឋាភិបាលនឹងគ្រប់គ្រងអត់បានបាទចា៎ហើយរឿងដែលសំខាន់ដូចខ្ញុំបានជំរាបជូនណាគឺកាលណាយើងប្រមូលអក្រិតជនមកកាន់តែច្រើនគឺមិនមែនបានន័យថារដ្ឋកាន់តែមាននេះលើកលែងតែរដ្ឋនឹងខុបខិតក្នុងការលៀនលុយប៉ុន្តែប្រសិនបើរដ្ឋចង់រស់ដោយសមធម៌ដោយយុត្តិធម៌តាមរយៈការប្រមូលពន្ធគឺពួកនឹងមិនសូវជាអបអសាទរចូលរួមនៅក្នុងការបង់ពន្ធជូនរដ្ឋប្រមាណទេបាទនេះជាបទពិសោធន៍ដែលយើងមើលនៅក្នុងប្រទេសទាំង6ដែលខ្ញុំរៀបរាប់មិញបាទសូមអរគុណបាទចាលោកអ្នកនាងជាទីមេត្រីចាលោកអ្នកនាងក៏អាចចូលរួមក្នុងការជជែកពិភាក្សានេះបានដែរចាសូមលោកអ្នកនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment របស់ Facebook YouTube ចានិង Telegram របស់ VTV RC ស្រីចាក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញចាសូមងាកមក Alex វិញតើ Alex មើលឃើញយ៉ាងណាអ្វីដែលលោកមនិតមាសនេះបានលើកឡើងនេះគឺជាមួយជ្រុងនៃផលប៉ះពាល់តើ Alex មើលឃើញផលប៉ះពាល់នឹងកម្រិតណាដែរទេទៅលើសង្គមទៅលើប្រជាពលរដ្ឋយើងនឹងចាមិនខ្ញុំប្រិតជម្រាបសួរដល់អ្នកគ្រប់គ្រងរបបហ៊ុនសែនដែលតែងតែចូល comment ជេរប្រមាថនៅក្នុងវិទ្យុអសីសេរីហ្នឹងខ្ញុំងាកមើលមិញហ្នឹងខ្ញុំឃើញ comment របស់គេរាប់រយរាប់ពាន់យើងក៏ស្វាគមន៍ផងដែរយើងដឹងថាគេទួតាមបញ្ជីរបស់មេហើយក៏យើងសង្កឹមតែថ្ងៃនេះបងមាសនីនិងខ្ញុំហ្នឹងគឺនឹងជូនគេថាចំណេះដឹងដល់ពួកគេខ្លះខ្លះផងកុំឲ្យគេល្ងងពេកពីព្រោះរាល់ថ្ងៃហ្នឹងអ្នកដែលបញ្ចេញចំបល់ជេរប្រមាថទៅលើយើងហ្នឹងវាអត់មានអត់បានការសម្រាប់ប្រទេសជាតិទេអាហ្នឹងចំណុចទី1មកនិយាយពីប៉ុលតាស់ពលទៅលើស្ថានភាពរងថ្ងៃហ្នឹងដែលប្រទេសកម្ពុជាបានផ្លាយទៅជាប្រទេសណាក៏គេហៅថា Mafia State មកយើងមកប្រែជាភាសាខ្មែរគេហៅថារដ្ឋរដ្ឋ Mafia រដ្ឋ Mafia ហ្នឹងមានប្រទេសតិចណាស់នៅលើក្នុងពិភពលោកនេះបងមាននេះមានប្រសាសន៍មិនថាកម្ពុជាមិនទាន់ជាប់នៅក្នុងបញ្ជីគេហៅថាໃນ6ប្រទេសប៉ុន្តែបន្តិចម្ដងបន្តិចម្ដងប្រទេសកម្ពុជាកំពុងតែវិវត្តទៅជារដ្ឋអំណាចបែប Mafia ដែលមានន័យថាការរស់ស៊ីខុសច្បាប់នឹងទ្រង់ទ្រាយធំនិងរដ្ឋអំណាចគឺបងប្អូនគ្នារស់ស៊ីជាមួយគ្នាឬក៏ចុងកើតអ្នករស់ស៊ីខុសច្បាប់គឺជាសមាជិកនៃរដ្ឋអំណាចតែម្ដងឯងបាទតោះប៉ះពាល់មានច្រើនខ្ញុំសូមដាក់ឧទាហរណ៍មួយចំនួនទី1ទោះឲ្យនីតិរដ្ឋខ្សោយតែកម្ពុជានីតិរដ្ឋខ្សោយមានន័យថាឧទាហរណ៍ប្រព័ន្ធតុលាការប្រព័ន្ធតុលាការมันងាយផ្ដោតយុទ្ធធរដល់ប្រជាពលរដ្ឋបានទេដោយសារអីដោយសារអ្នករស់ស៊ីខុសច្បាប់ដែលមានតំណែងតំណងល្អជាមួយអ្នកនយោបាយរួចខ្លួនរហូតគេហៅថាវប្បធម៌នៃនិធនភាពអញ្ចឹងនៅពេលដែលរដ្ឋអំណាចឬក៏ប្រព័ន្ធតុលាការมันអាចបង្ក្រាបទៅលើឧក្រិដ្ឋជនមួយចំនួនបានទេដោយសារគេសោកតាន់ដោយសារគេជាបងប្អូនរបស់អ្នកនយោបាយគឺប៉ះពាល់ទៅលើសសរគ្រឹះសំខាន់បំផុតនៃប្រទេសជាតិប្រទេសណាក៏ដោយ
បើសិនជាប្រទេសដែលមាននីតិរដ្ឋរងមាំមានប្រព័ន្ធតឡាការយុទ្ធធរឯករាជ្យទៅប្រទេសហ្នឹងគឺអាចអភិវឌ្ឍបានអញ្ចឹងគឺប៉ុលប៉ះពាល់ទី1គឺនីតិរដ្ឋខ្សោយមានន័យថាមិនមែនកម្ពុជាដឹកនាំដោយគេហៅថាច្បាប់ទេគឺដឹកនាំដោយមាត់ដឹកនាំដោយអំណាចឬក៏ដោយលុយអាហ្នឹងប៉ុលប៉ះពាល់ទី1ទី2មុខមាត់របស់ប្រទេសកម្ពុជាបាទមុខមាត់ប្រទេសកម្ពុជាគឺប៉ះពាល់ធ្ងន់ធ្ងរណាស់ត្រង់ថ្ងៃហ្នឹងយើងដឹងហើយថាពីណាគេដល់មកវិនិយោគនៅកម្ពុជារាល់ថ្ងៃហ្នឹងដោយបងមាននេះមានប្រសាសន៍មិនដឹងអ្នកវិនិយោគមកកម្ពុជានៅមាននៅមានខ្លះខ្លះប៉ុន្តែតិចជាងមុនឆ្ងាយហើយអ្នកដល់មកហ្នឹងវិនិយោគតិចតិចទេបើប្រៀបទៅនឹងវៀតណាមប្រៀបទៅនឹងថៃប្រៀបទៅនឹងកុំថាឡាវជប៉ុនកូរ៉េទេគាត់ថាឥណ្ឌូនេស៊ីម៉ាឡេស៊ីវៀតណាមថៃហ្នឹងខ្មែរនៅក្រៅនៅបានតារាងក៏រហូតហ្នឹងអញ្ចឹងអ្នកវិនិយោគនៅកម្ពុជាគឺកាន់តែតិចដោយសារគេខ្លាចប៉ុលប៉ះពាល់ទៅលើកិត្តិនាមកិត្តិយសរបស់ពួកគេព្រោះឯកម្ពុជាគឺក្លាយជាសម្បុកមួយនៃការរុស្ស៊ីខុសច្បាប់អញ្ចឹងកម្ពុជាបន្តិចម្ដងតិចម្ដងគឺស្វាគមន៍តែអ្នករុស្ស៊ីខុសច្បាប់ដូចយើងឃើញនៅកំពង់សោមជាក់ស្ដែងអ ுக ្រិតជនចិនមកនឹងមានដែលការបង្កប់ទៅចាប់ខ្លួនពីប្រទេសចិនហ្នឹងមករុស្ស៊ីនៅកម្ពុជារហូតដល់បានសញ្ជាតិខ្មែរហើយគ្មាននរណាចាប់ទេអញ្ចឹងគឺជាសញ្ញាអវិជ្ជមានដែលអ្នករុស្ស៊ីសុចរិតអ្នករុស្ស៊ីស្មោះត្រង់ហ្នឹងមកពីប្រទេសកាណាដាអាមេរិកអេអូស្ត្រាលីអឺរ៉ុបអីហ្នឹងគឺមិនងាយមកកម្ពុជាហើយប៉ុន្តែគាត់មួយទៀតនៅក្នុងសម្បត្តិទីកាត់ប្រសាអាឡិកកន្លែងនឹងតិចពីព្រោះថាកន្លងមកនេះនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលទើបឡើងកាន់តំណែងបានរយៈពេលកន្លះឆ្នាំមកនេះហ្នឹងយើងឃើញមានការប្រឹងប្រែងពីមន្ត្រីពីនាយករដ្ឋមន្ត្រីខ្លួនឯងផ្ទាល់នឹងផងទៅប្រមូលអ្នកគៀងគររោគអ្នកវិនិយោគនឹងឲ្យចូលមកកម្ពុជាហើយមានផ្ដាល់នៅការអនុគ្រោះសម្របសម្រួលឲ្យងាយស្រួលដល់អ្នកមកធ្វើពាណិជ្ជកម្មមកវិនិយោគនៅកម្ពុជានឹងថែមទៀតហើយថែមទាំងមានចេញសារដែលការពារដែលលោកប្រៀបប្រដូចថាអ្នកវិនិយោគអ្នកមករកស៊ីនឹងប្រៀបដូចជាមេមាន់ដែលគាត់ត្រូវតែការពារហើយទុកឲ្យមេមាន់ដើរពងទៅដើម្បីបានជាប្រយោជន៍ដល់សង្គមនឹងទៀតផងហេតុអីបានជាអាឡិចមើលមិនឃើញចំណុចនេះដែលនយោបាយរដ្ឋមន្ត្រីប្រឹងប្រែងនេះហើយសង្ឃឹមថានឹងមានអ្នកនយោបាយអ្នកវិនិយោគល្អៗចូលមកកម្ពុជាលោកហ៊ុនម៉ាណែតគាត់អួតថាគាត់រៀនដល់បាទខ្ញុំមិនច្រឡំទៅជាបណ្ឌិតផ្នែកសេដ្ឋកិច្ចហ៎បាទអាហ្នឹងគឺបើសិនជាគាត់រៀនដល់បណ្ឌិតផ្នែកសេដ្ឋកិច្ចខ្ញុំផ្ញើផ្អើលមែនតើពីមកពីអង់គ្លេសចាមកពីអង់គ្លេសអាហ្នឹងខ្ញុំថាបើសិនជាការប៉ាត់មែនខ្ញុំផ្ញើផ្អើលមែនតើព្រោះខ្ញុំឃើញពាក្យសម្ដីរបស់លោកហ៊ុនម៉ាណែតនិយាយប្រហែលខែកន្លងមកតាំងពីគាត់កាន់តំណែងជានាយករដ្ឋមន្ត្រីហ្នឹងឲ្យតែគាត់និយាយរឿងសេដ្ឋកិច្ចហិរញ្ញវត្ថុអីហ្នឹងឬក៏វិធីសាស្ត្របង្កើតការងារទូគាត់និយាយបោកប្រាស់ប្រជាពលរដ្ឋច្បាស់ហ្មងគឺអត់ចេះខ្មាស់គេទៀតខ្ញុំនៅឯស្ប៉ាញរាល់ថ្ងៃខ្ញុំតាមដានរឿងនយោបាយរឿងសេដ្ឋកិច្ចរឿងព័ត៌មាននៅអង់គ្លេសនៅឯស្ប៉ាញនៅបារាំងហ្នឹងពាក្យសម្ដីរបស់ហ៊ុនម៉ាណែតនិយាយគឺការវាប្រាក់ចាក់ពីការប៉ັດទាំងស្រុងគាត់តែជាវិធីសាស្ត្រនិយាយបែបប្រជាពិធដាក់បើកប្រាក់ប្រជាពលរដ្ឋខ្លួនឯងឥឡូវយើងដាក់ឧទាហរណ៍ចាក់ស្ដែងមានពីររាល់ថ្ងៃហ្នឹង ACU បង្កើតឡើងបានជាង10ឆ្នាំហើយ12 13ឆ្នាំហើយហ្នឹងដែល ACU មានគ្រប់ខេត្តហ្នឹងមាននៅភ្នំពេញផងនៅខេត្តផ្សេងផងគឺតែ ACU ហ្នឹងត្រាប់ចាក់ត្រីធំប៉ុណ្ណាអត់ដែរលេណាចាប់តែត្រីទូចទូចហ្នឹងឬក៏ ACU ដាក់ទូនាទីជាអ្នកគៀបយកលុយពីគេនៅពេលដែលគេសក់តាន់យ៉ាងទៅអញ្ចឹង ACU គឺមិនដែរចាក់ត្រីធំណាមួយទេតែយើងឃើញករណីលៀងលុយកខ្វក់តែនៅកម្ពុជាហ្នឹងគឺលៀងលុយកខ្វក់មួយឆ្នាំរាប់ពាន់លានដុល្លារប្រហែលឆ្នាំកន្លងមកហ្នឹងអត់ដែរឃើញ ACU ចាក់វិធានការទៅលើអ្នកលៀងលុយកខ្វក់ធំធំទេផ្ទុយទៅវិញប្រទេសសញ្ជាតិខ្មែរឲ្យឧក្រិដ្ឋជនចិនផងតៃវ៉ាន់ផងថៃផងវៀតណាមផងច្រើនណាស់ដូចយើងឃើញនៅប្រទេសសិង្ហបុរីហ្នឹងចាក់ចិនប្រហែលអ្នកសតការប៉ាសពតខ្មែរហើយតើតើនឹងការលៀងលុយកខ្វក់ហើយឧទាហរណ៍ទី2រឿងអ្នកដែលជាប់ពន្ធនាគារដោយសារបាត់ល្មើសព្រៃឈើមានច្រើនសតអ្នកដែរប្រមូលវ៉ាសតអ្នកដែរប្រមូលឈើដើម្បីយកទៅធ្វើសាលាដើម្បីយកទៅផ្ទះខ្លួនឯងអញ្ចឹងទៅអាហ្នឹងធ្វើអត់ហ្នឹងចាំបាទឬក៏យកឈើហ្នឹងដឹកអីពីព្រៃដើម្បីឲ្យគេថាដើម្បីលក់នៅក្នុងភូមិឲ្យគ្នាឯងអញ្ចឹងទៅអាហ្នឹងចាប់ប៉ុន្តែសួរថាមនុស្សដែលរស់ស៊ីធំធ្វើមានតម្លៃរាប់ពាន់លានដុល្លាររយៈពេល10ឆ្នាំកន្លងមកហ្នឹងទៅវៀតណាមខុសច្បាប់អត់តែចាប់ទេអញ្ចឹងឧទាហរណ៍ហ្នឹងទាំងពីរហ្នឹងយើងឃើញហើយថាមិនខ្ញុំចិត្តតាទេអាហ្នឹងគឺមានរបាយការណ៍ច្បាស់លាស់ហើយក៏សម្បីតាក្រសួងពាក់ព័ន្ធហ្នឹងក៏ដំណមកាលគេច្រឡំមាត់គេទៅគេហៅថាសារភាពខ្លួនឯងអញ្ចឹងជាសាដែរអត់តាក់ទាញដល់វិនិយោគ
អ្នកវិនិយោគមកពីក្រៅប្រទេសគាត់តែយើងត្រូវទទួលស្គាល់ថានៅកម្ពុជាពលកម្មវិថោកតែខែប្រជាប្រដ្ឋវិថោកបងពុនតិចណាស់អញ្ចឹងអ្នករស់ស៊ីមួយចំនួនដែលអត់មានអង់គ្លេសហើយថាអត់មានចិត្តខ្នងអត់ខ្វល់ពីមនុស្សធម៌អត់ខ្វល់ពីប្រជាប្រដ្ឋអត់ខ្វល់ពីច្បាប់អីណាមករស់ស៊ីនៅកម្ពុជាឧទាហរណ៍វិស័យកាត់ដេរអញ្ចឹងទៅវិស័យកាត់ដេរហើយមកកម្ពុជាដោយសារតែខែប្រជាប្រដ្ឋវិទៀតដោយសារប្រជាជនអត់ទៅមានសិទ្ធទៀមទាសិទ្ធរបស់គេហើយម្យ៉ាងទៀតដោយសារកម្ពុជានាំចេញទៅអាមេរិកនាំចេញទៅ EU ដោយរួចពុនអញ្ចឹងគឺអ្វីដែលលោកហ៊ុនអ្នកនិយាយគឺការប៉ាត់ 10% បោកប្រាស់ប្រជាប្រដ្ឋ 90% អាហ្នឹងខ្ញុំសំស្លាយសំរួលបងថៃបាននិយាយតពីប៉ុលប៉ះពាល់ខ្ញុំមានឧទាហរណ៍មួយទៀតដោយបងអ្នកនេះមានប្រសាហើយហ្នឹងទេសចរចិនកុំថាឡើយទេសចរអាមេរិកអូស្ត្រាលីអីទេទេសចរចិនកូរ៉េថៃគឺខ្លាចណាស់បាទខ្លាចមែនទែនឃើញពីឬព័ត៌មានថាកម្ពុជាគឺចាប់ឃុំឃាំងដល់ជនជាតិចិនជនជាតិកូរ៉េជនជាតិថៃវ៉ាន់ជនជាតិឥណ្ឌូនេស៊ីម៉ាឡេស៊ីចាប់ដើម្បីបង្ខំឲ្យទួលទាសកលអនឡាញគេថា cyber slave ហ្នឹងហើយពីណាគេនៅពីក្រោយរដ្ឋអំណាចតាអាហ្នឹងគេដឹងថាខ្ញុំនៅខ្ញុំតែមកពីអាស៊ីនេះថ្មីថ្មីនេះខ្ញុំជួបជនជាតិចិនច្រើនហើយខ្ញុំសួរថាហេតុអីបងឯងអត់ទៅដើរលេងនៅខ្មែរគេឆ្លើយគ្រប់គ្នាថាអូខ្ញុំខ្លាចណាស់នៅកម្ពុជាហ្នឹងគឺចិនតែចិនណាដែលទៅដើរលេងនៅកម្ពុជាតលតាចិនល្ងឹតបាទទៅរូស៊ីឬក៏គេហៅថាទៅលបែងឬក៏ទៅជួយសកម្មភាពណាមែនគាត់បីទេប៉ុន្តែចិនទេចោចចិនដល់កម្ពុជាចង់បានថាអ្នកដែលរូស៊ីក្នុងសង្គមល្ងឹតចឹងអានអលិចបាទបាទតែប៉ុណ្្នឹងប្រាប់ពីមិញកម្ពុជាគេទេគាត់ចង់និយាយថាអ្នកណាដែលមកជួយសកម្មភាពនៅខ្មែរបែបមិនគាត់បីបែបល្ងឹតទៅឧទាហរណ៍ថាគ្រឿងញៀនឬក៏អំពើបេសាចាហ្នឹងគឺអូខេកម្ពុជាមកស្រីទេប៉ុន្តែយើងមិនចង់បានទេចោចចិនឬក៏ថៃវ៉ាន់ឬក៏ថៃអីជប៉ុនបែបចឹងតែយើងចង់បានគ្រួសាររបស់ចិនឧទាហរណ៍ថាយើងដើរលេងនៅថៃយើងឃើញថាទេចោចចិនទៅថៃច្រើនណាស់ប៉ុន្តែហេតុអីបានអត់ឈៀតទៅមើលអង្គរវត្តទៅលេងភ្នំពេញក៏ខ្លះដែលថាខ្លាចដែលថាអីដែលថាគេដឹងហើយថាកម្ពុជាក៏ជាប្រទេសមួយដែលចាត់ទុកជាតានសួរនៃការគុំគៀងមនុស្សគុំគៀងមនុស្សផងហើយមិនគុំគៀងម្នាក់ពីរនាក់ណាមួយសែនអ្នកជាងតាមអង្គការសហប្រជាជាតិនិយាយអាហ្នឹងប៉ុលប៉ះពាល់ធ្ងន់ណាស់អ្នកវិនិយោគកតិចទេចោកតិចហើយកម្ពុជាបឹងទៅលើទេចោច្រើនហើយប៉ុលប៉ះពាល់មួយទៀតនឹងដែលកំពុងតាមប្រាប្រាស់ហើយគឺទនកម្មអន្តរជាតិកម្ពុជាកំពុងតែជាប់បញ្ជីម្ដងប៉ប៉ែម្ដងអាចឆានមួយខ្មៅនៃការលាងលុយកខ្វក់ខ្ញុំទទួលព័ត៌មានថ្មីថ្មីនេះគឺធនាគារនៅស្វីសឡែនខ្ញុំសូមមិនបញ្ជាក់ថាអង្គការមួយណាទេប៉ុន្តែធនាគារនៅស្វីសឡែនហ្នឹងគឺត្រៀមផ្ញើលុយទៅអង្គការសង្គមស៊ីវិលនៅកម្ពុជាដើម្បីទួលសកម្មភាពប៉ុន្តែធនាគារគឺអត់ហ៊ានផ្ញើទៅខ្មែរដោយសារអីដោយសារធនាគារហ្នឹងខ្លាចមានបញ្ហាជាមួយធនាគារជាតិនៅប្រទេសស្វីសឡែនដោយសារកម្ពុជាជាប្រទេសដែលមានឈ្មោះមិនល្អតើតើនឹងចរាចរនៃសាច់ប្រាក់តើតើនឹងប្រព័ន្ធធនាគារអញ្ចឹងប៉ុលប៉ះពាល់មួយទៀតហ្នឹងគឺគេហៅថាតនកម្មអន្តរជាតិដែលកំពុងតាមប្រដាប្រដាហើយចំណុចចុងក្រោយដែលខ្ញុំក្នុងនាមជាអ្នកស្រឡាញ់ប្រៃឈើស្រឡាញ់បរិស្ថានហ្នឹងខ្ញុំឃើញជឿចាប់ណាស់ក្នុងរយៈពេល20ជាងឆ្នាំកន្លងមកហ្នឹងកាប់ឈើគឺបូមខ្សាច់ផងអាណត្តិបតីមែនតើបងអាហ្នឹងគឺប៉ុលប៉ះពាល់ធ្ងន់ធ្ងរបំផុតហើយគឺប្រទេសកម្ពុជាសពថ្ងៃហ្នឹងដែលមានរដ្ឋអំណាចបែបម៉ាហ្វៀនិយមឬក៏រ៉ូស៊ីជាមួយជើងកាំងហ្នឹងគឺទប់ស្កាត់ទៅលើបទល្មើសប្រៃឈើគឺអត់បានហ្មងខ្ញុំថាឡើយបទល្មើសប្រៃឈើទេគាត់ថានេសាទខុសច្បាប់ពីទូកវៀតណាមទូកចិនមកកំពុងសើមកកំពតមកកែបអីហ្នឹងគឺមកសេរីហ្មងអាហ្នឹងយូរទៅអស់ត្រីក្នុងសមុទ្រយូរទៅគឺអស់ឈើយូរទៅហ្នឹងគឺបាក់ឆ្នាំងតាមទន្លេមេគង្គដែលសាននាំចេញឈើទៅឲ្យសំទោសនាំចេញខ្សាច់ទៅវៀតណាមអ្នកណាបូមខ្សាច់នាំទៅជើវៀតណាមចេញទៅវៀតណាមត្រីភាពហ្នឹងកូនត្រីភាពចឹងណាចឹងប៉ុលប៉ះប៉ុលខ្ញុំនិយាយ2ម៉ោងអត់អស់ទេគាត់ថាខ្ញុំសង្ខេបប៉ុលប៉ះប៉ុលហ្នឹងគឺមានច្រើនណាស់ហើយក៏យើងត្រូវមានសង្ឃឹមប៉ុន្តែយូរទៅយើងអាយុ43ឆ្នាំហើយយើងឃើញស្ថានភាពអត់ប្រសើរជាងមុនវាបេតនីជាងមុនណាយើងពិបាកទទួលយកណាចាលោកអាឡិចបានលើកពីខាងដើមហើយថាក្តីសង្ឃឹមនេះអាចកើតមាននៅពេលដែលមានអ្នកនយោបាយថ្មីជាអ្នកដែលជាប់ឆ្នោតថ្មីជារដ្ឋាភិបាលថ្មីអីជាដើមលោកមនិតមាននេះចាំមួយនាទីចុងក្រោយតើលោកមនិតគិតថាអាចនឹងមានមធ្យោបាយអីផ្សេងទេក្រៅតែពីអ្វីដែលអាឡិចសង្ឃឹមនេះចាបាទខ្ញុំគិតថារឿងទាំងអស់ដែលយើងបាននិយាយកន្លងមកនេះគឺអ្នកដែលឈឺក្បាលខ្លាំងគឺរដ្ឋាភិបាលទៅផលជះត្រឡប់អវិជ្ជមានទាំងអស់នឹងវិលត្រឡប់មករដ្ឋាភិបាលវិញណាវាជាធម្មតា
ជាលក្ខណៈធម្មជាតិដែលប្រទេសដទៃក៏មានបទពិសោធន៍ដូចគ្នានឹងដែរចា៎ថាបាទឈ្មោះក្បាលប៉ុន្តែពលរដ្ឋវិញគឺរងកម្មហើយនឹងតឹងទ្រូងបង្ហូរទឹកភ្នែកផងលោកអ្នកនេះតាមនិយាយចេះខ្ញុំចង់និយាយថានៅពេលដែលក្រុមអ្នកមានអធិបុលមានអំណាចនឹងទៅរកស៊ីគៀកជាមួយអ្នកធំគឺទីចុងបំផុតគឺចំនួនអ្នកធ្វើចំនួនធនមធ្យមធនតូចតាននេះចាប់ផ្ដើមទទួលរងផលប៉ះពាល់ហើយដោយសារតែកាលណាគាត់មិនបានចូលទៅក្នុងខ្សែនឹងទេគឺការរកស៊ីរបស់គាត់ពិបាកបាទហើយសញ្ញាទាំងអស់នេះយើងឃើញរួចហើយនៅក្នុងប្រទេសខ្មែរយើងចាប់ផ្ដើមមានសញ្ញាអស់នេះយើងលើកឧទាហរណ៍ជាក់ស្ដែងពីដើមមកកំពង់សោមជាតំបន់ដែលពួកប្រចាំប្រទេសចូលចិត្តរកស៊ីណាបាទប៉ុន្តែក្រោយពីមានការហូរចូលនៅការវិនិយោគទុនចិនទាំងថាទាំងធាប់ហ្នឹងគឺក្រុមអ្នករកស៊ីតែខាងប្រចាំប្រទេសហ្នឹងគឺរើចាញ់កន្លែងស្ងាត់ពីកំពង់សោមទៅកប៉ាល់ទៅខេត្តផ្សេងៗទាំងអស់អានេះវាជាសញ្ញាមួយហើយយើងក៏អត់ទាន់ដឹងថាតើអ្នកដែលមកវិនិយោគទុនធំៗហ្នឹងគឺគេបានបងប្អូនជួនរត់នឹងប៉ុណ្ណាដែរបាទហើយតាក់ទិនទៅជាមួយនឹងសំណួរដែលជីវិបានសួរថាតើមានអ្នកនយោបាយថ្មីណាអាចនឹងមកកែកូនរឿងអានឹងបាននោះអានឹងជាទស្សនវិជ្ជាកាលណាបើសិនជារដ្ឋាភិបាលមិនពិនិត្យមើលរឿងហ្នឹងឲ្យបានស៊ីជ្រៅហើយមានវិធានការទេនោះគឺបានន័យថាពិបាករដ្ឋាភិបាលនៅតែបន្តមានការពិបាកនៅក្នុងការយកបេះដូងពលរដ្ឋមកដាក់ចិត្តខ្លួនតទៅទៀតបាទហើយនៅពេលណាដែលរដ្ឋាភិបាលមិនទុកចិត្តពលរដ្ឋទុកចិត្តទៅលើដំណោះរឿងនឹងទេគឺការព្រៃខ្លាចនឹងចេញជាសញ្ញាដែលថានឹងបន្តមានការចាប់ខ្លួនការគម្រាមអីបន្តបន្តវានឹងអាចធ្វើឲ្យប៉ះពាល់ទៅដល់នៅអ្វីដែលយើងគិតថាពាក្យស្លោកមួយរបស់គណៈបកកណ្ដាលគឺសន្តិភាពនិងអរគុណសន្តិភាពបាទប៉ុន្តែបើបញ្ហានេះมันអាចដោះស្រាយទៅរួចទេគឺការគុណភាពនៃសន្តិភាពនឹងវានឹងអាចមានភាពវាកាន់តែប្រជាឬកាន់តែមានភាពទន់ខ្សោយទៅទន់ខ្សោយទៅអានឹងវាជារឿងធម្មតាបើសិនជាមិនបានដោះស្រាយណាបាទចាអរគុណច្រើនចាលោកបណ្ឌិតមាសនេះចាហើយចាសក៏អរគុណដល់អាឡិចដែរចាដែលបានចូលរួមកិច្ចពិភាក្សារបស់យើងនៅយប់នេះហើយយើងសង្ឃឹមថាយើងនឹងមានឱកាសជជែកគ្នាប្រធានបទបែបនេះបន្តទៅទៀតនៅឱកាសក្រោយទៀតចាសសូមអរគុណទាំងលោកទាំងពីរហើយជម្រាបលាលោកទាំងពីរត្រឹមប៉ុណ្ណេះចាបាទអរគុណចាសសូមជម្រាប